នេះគឺជានំប៉ុងទាតៃវ៉ាន់ដែលធ្វើពីម្សៅស្ណូវបកគេជាស្ណូវឈីដែលគេដុតថ្មីៗភ្លាមៗជារៀងរាល់ថ្ងៃ សំខាន់មួយទៀតណាนมពងទាបកគេគេរមកើអង្កើឲ្យយើងមើលទៀតជម្រាបសួរសុខសុដីអ្នកទាំងអស់គ្នាខ្ញុំបាទហេងប្រចាំថ្ងៃនេះផងដែរខ្ញុំនាំបងប្អូនយើងមកកាន់ហាងนมពងទាល្បីមួយកន្លែងគ្រប់นมពងទាដែលចេញលក់ទៅគឺត្រូវតែមានវាយតราពីហាងរបស់គេហើយគ្រប់นมពងទាដែលគេដុតចាញ់មកនេះគឺត្រូវប្រារម្យរយៈពេលរហូតដល់2ម៉ោងដើម្បីឲ្យนมពងទារបស់យើងឆ្អិនបានល្អហើយចំពោះนมពងទាដែលដុតចាញ់ពី lò ដែលប្អូនប្រកគាត់កំពុងតែលើមកថាមកថាហ្នឹងណាគឺមានទំង រហូតដល់ជាង10គីឡូគឺថាធ្ងន់មែនតើហ្មងអញ្ចឹងសម្រាប់ហាងដែលញុំនំបងប្អូនយើងមកថ្ងៃនេះគឺមានឈ្មោះថាលឺខាសទេឡាពូលឺខាសទេឡាផងដែរគឺមានសាខាតែមួយគត់គឺនៅម្ដុំតួកកអញ្ចឹងសម្រាប់ថ្ងៃនេះញុំមកដល់លឺខាសទេឡាចាំពេលដែលគាត់កំពុងតែដុតนมពងតាថ្មីថ្មីចេញមកហ្មងអ្នកទាំងអស់គ្នាហើយនេះគឺជាนมពងតាដែលគេຕົ້ມតែដុតលឺចេញពីលមកក្ដៅក្ដៅណាអ្នកអស្គ្នាគឺថាឡង់ឈ្ងុយពេញហាងហ្មងហើយគ្រប់นม វាវាស់ជាមួយនឹងគណាដែលបានត្រឹមត្រូវដើម្បីធានាស្តង់ដារนมពងទាម្ដុំម្ដុំចេញមកឲ្យវាស្អាគ្នាបងគ្នាអាចមើលបានអ្នកនគ្នាចំពោះนมពងទាដែលកាត់ចេញមកម្ដុំម្ដុំនឹងគឺគេមានប្រត៌មមានអីវាស់ត្រឹមត្រូវឲ្យចំពោះนมពងទារបស់គាត់នេះវិញអ្នកនគ្នាគឺគេមានរហូតដល់5រសជាតិអញ្ចឹងចាំនិយាយជាមួយប្រាប់អ្នកនគ្នាតតមួយនឹងរសជាតិនេះមួយនេះមួយពេលដែលប្អូនប្រុសគាត់កាត់ភ្លាមអ្នកនគ្នាសាយចេញមកពីนมនឹងហ្នឹងគឺថាលងហុយទលងឲ្យមើលមកគឺថាទំនង បានគឺថាមិនបាត់ទៅដល់ប្រទេសໄតវ៉ាន់ទីទេអាចមកកាន់លើខាសតេឡានៅម្ដុំតួកកជាងបានហើយខ្ញុំចាប់អារម្មណ៍មួយទៀតណាគ្រុបนมពងទាបោះគេគ្រុបដុំគឺគេត្រូវតាមានตราពីហាងបោះគេនៅលើនឹងតែម្ដងដើម្បីបជាថាពីលើខាសតេឡាអញ្ចឹងណាតែទាំងអស់គ្នាឯសំឡងទៅមើលนมពងទាបោះគាត់បានគឺนมពងទាបោះគាត់ឡើងទុនល្មើឡើងដတ်កើហ្នឹងទីណាគឺថាឡើងទុនទុនរួមអង្កើអង្កើឲ្យយើងមើលហ្មងណាហើយចំពោះนมពងទានៅពេលដែលគេកាត់ចេញពី អាកដាតាំបីងីស្រួរនៅពេលដែលមានបងប្អូនយាតែតេញអីអញ្ចឹងគឺគេគ្រាន់តែវេចខ apsack ទៅរួយរាល់ហើយហើយចំពោះนมពងទានេះវិញគឺជាប្រភេទนมពងទា Snow Cheese ណាទាំងអស់គ្នាយាយទៅនៅពេលដែលប្អូនប្រុសគាត់ហាយដែរដែលកំពុងទទួលចាញ់ពីលថ្មីថ្មីបែបនេះអូយគ្រាន់តែខូន Cheese ពណ៌លឿងនៅខាងក្នុងនឹងចង់ញ៉ាំបាត់ដៃហើយអកុសលដល់ប្អូនប្រុសមែនតើអ្នកគ្នាគាត់ហាយព្រៀងព្រៀងអញ្ចឹងគឺថាឡើងកដៅហ្មងអ្នកគ្នាអាចមើលបានចំពោះសាច់นมរបស់គេគឺថាឡើងត្នោតហើយនៅក្នុងនឹងគឺមានសត្វតាឈ គេនឹងរៀបចំដាក់ចូលក្នុងប្រអប់បែបនេះអ៊ីចឹងហ្នឹងណាអ្នកទាំងអស់គ្នាហើយចម្ពោះនំពងទារបស់គេហ្នឹងគឺមានរហូតដល់5រសជាតិដែលអ្នកទាំងអស់គ្នាអាចជ្រើសរើសបានគាត់មានរសជាតិសូកូឡារសជាតិឈីសរសជាតិដាំជាមួយនឹងរសជាតិបែបក្លបតាយហើយចម្ពោះរសជាតិចុងក្រោយគឺជាមួយនឹងប្រភេទដែលមានណាត់នៅខាងលើសម្រាប់លំลายនៃនំនីមួយៗនេះវិញអ្នកទាំងអស់គ្នាអាចមើលនៅលើនេះបានដែលតម្លៃរបស់គេគឺចាប់ពី6ដុល្លារ .99 ឡើងទៅយ៉ាងឥឡូវនេះកម្ពស់ការអ្វីខ្ចប់របស់គាត់គឺគាត់ប្រើជាមួយនឹងថងក្រដាសតែម្ដងអ្នកទាំងអស់គ្នា ចម្ពោះប្រអប់អីហ្នឹងគឺគាត់ធ្វើពីក្តារចឹងហ្នឹងណាហើយនៅក្នុងនំប្រអប់ប្រអប់គេបន្ថែមជាមួយនឹងកំប៉័តជੁੰញើមួយដើម្បីងាយស្រួលក្នុងការយើងកាត់ញ៉ាំអីចឹងឥឡូវនេះគឺខ្ញុំបានជាមួយនឹងនំពង្ទា5រស់ជាតិផ្សេងគ្នាសម្រាប់បង្ហាញទៅកាន់បងប្អូនយើងហើយចឹងចាំបៀបទៀតខ្ញុំសូមប្រាប់អ្នកទាំងអស់គ្នាថារសជាតិរបស់គេបែបណាដែរវាស្អាតមែនទែនអ្នកទាំងអស់គ្នាប្រអប់ប្រអប់បែបនេះឱ្យចាំរដូវការបន់ប្រជុំបិណ្ឌនេះទៀតអ្នកអគ្នាអាចទៅប្រអប់ប្រអប់យកទៅប្រគេនព្រះសង្ឃនៅឯវត្តអីក៏បានដែរហើយចម្ពោះរសជាតិដបងគេនេះគឺជាប្រភេទ រសជាតិណាត់ម៉ាកាដាមីលដែលនៅលើនឹងមានក្របស្ងដែកទូចៗនៅលើនឹងអញ្ចឹងហើយណាអ្នកអនខេហើយនៅក្នុងសាច់นมអីក៏មានដែររសជាតិនីអីបើយើងបានញ៉ាំជាមួយនឹងទឹកតែអីទៀតគឺត្រូវហើយហើយខាងណេះគឺជាប្រភេទนมស្លឹកតើយนมពងទាស្លឹកតើយនេះនៅខាងក្នុងគេបានបន្ថែមជាមួយនឹងសូកូឡាស្អពីលើនឹងទៀតអញ្ចឹងសម្រាប់អ្នកគេដែលចိုးជិតរសជាតិស្លឹកតើយអីអាចសារមកដុំនេះបាននិយាយទៅអ្នកអនខេឃើញពណ៌ស្អស្អនៅក្នុងนมហ្នឹងហ្អេហ្នឹងគឺជាសូកូឡាស្អហើយសម្រាប់អ្នកគេខ្លះដែលចိုးជិតញ៉ាំសូកូឡាអីអាចសារមកដុំនេះបាន ម៉ <.etermoon> ាក់ម៉ាក់ដែលមានអូនអូនតូចតូចដែលចូលចិត្តញ៉ាំសូកូឡាអីអាចឲ្យគាត់សាកមួយនឹងนมពងទាដែលមានរសជាតិសូកូឡានេះបានដោយសារតែរសជាតិសូកូឡាបោះគេនឹងគេបានបន្ថែមគ្រាប់ឈីបនៅពីលើនឹងទៀតត្រឹមតែຝាក់นมបោះគេនឹងសូកូឡាណាគេបានបន្ថែមឈីបសូកូឡាពីលើនឹងទៀតដូចញុំកំពុងតញ៉ាំនេះអ្នកអគ្នារសជាតិនេះគឺថា favorite របស់ញុំតែម្ដងសុំដាក់មួយ fashion ណានិយាយទៅគ្រាន់តែដាក់មួយម៉ាត់ហើយជាប់ចិត្តហ្មងសម្រាប់ខាងនេះវិញគឺជាប្រភេទរសជាតិដើមអញ្ចឹងសម្រាប់ណាគេដែលចូលចិត្ត លើខាសតេឡាបើសិនអ្នកគ្នាយកញ៉ាំជាមួយនឹងទឹកតែឬក៏កាហ្វេអីទៀតអូយអ្នកទាំងអស់គ្នាធនធានហ្មងគឺជាប់បេះដូងសម្រាប់ទីតាំងបកគេវិញគឺខ្ញុំជិះចេញពី TK Avenue យើងទៅនេះអ្នកគ្នាខាងស្ដាមដៃនេះគឺជា TK Avenue អញ្ចឹងយើងជិះរហូតទៅដល់ផ្លូវបំផាយយើងជួយបោះស្ដាមដៃមកដល់ពេលដែលយើងបោះស្ដាមហើយយើងជួយជីទៅត្រង់តិចតើយើងជួយមើលខាងស្ដាមដៃនឹងឃើញហាងរបស់គាត់បសអសបសហ្នឹងឯងបើសិនជាបងប្អូនយើងចង់ញ៉ាំនំពង្ទាដែលឆ្ងាញ់ក៏ភ្លេច